បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់ការចិញ្ចឹមត្រីក្រឹមថ្ងៃនេះ Channel Primitive Beta Fish សូមនាំបងប្អូនមកជួបនៅវីដេអូរបស់ខ្ញុំមួយដែលធ្វើសម្រាប់បង្ហាញបងប្អូនដែលចង់បង្កាត់ត្រីក្រឹមលើកដំបូងយើងអាចហៅថាថ្មីអ្នកដែលថ្មីអ្នកដែលមិនធ្លាប់បង្កាត់ណាបងប្អូន បានដោយបងប្អូនបានដឹងហើយថាការបង្កាត់ត្រីក្រឹមនេះបើយើងស្ដាប់ទៅវាងាយស្រួលទេហើយគាត់ថាទិញបាទិញមេមកដាក់ចូលគ្នាដាក់ក្នុងធុងឬក៏កធុននេះទៅយើងហៅថាបង្កាត់ហើយតែបើសិនជាយើងមិនចេះបច្ចេកទេសខ្លះខ្លះពីវាទេក៏យើងមិនទទួលផលបានដែរបាទបាទអញ្ចឹងវីដេអូខ្ញុំនេះគឺខ្ញុំសូមបង្ហាញពីរបៀបរបបខ្លះខ្លះនៃការរៀបចំបង្កាត់ត្រីក៏ដូចជាការជ្រើសរើសមេបាក៏ដូចជាការជ្រើសរើសសម្ភារៈការផ្សំរូបមន្តលាយទឹកសម្រាប់ដាក់បង្កាត់ក៏ដូចជាការងារមួយចំនួនទៀតដែលពាក់ព័ន្ធនឹងការបង្កាត់ទីកម្មសម្រាប់អ្នកថ្មីបាទចំពោះបងប្អូនយើងដែលធ្លាប់មានបទពិសោធន៍ធ្លាប់បង្កាត់បានដូចជា farm ធំធំឬមួយក៏អ្នកបង្កាត់អាជីពគឺខ្ញុំមិននិយាយទេខ្ញុំនិយាយនេះគឺខ្ញុំសំដៅតែអ្នកដែលថ្មីអញ្ចឹងកុំឲ្យខាតពេលយូរសូមបង្ហាញពីរបៀបបង្កាត់ត្រីក្រឹមរបស់យើងដូចតទៅបាទចំណុចទី1គឺការជ្រើសរើសមេនិងបាការជ្រើសរើសមេបានេះគឺយើងត្រូវជ្រើសរើសបាណាដែលមានសុខភាពល្អសុខភាពវាល្អវាមានការអួតបាទបងប្អូនស្គាល់ហើយត្រីអួតហ្នឹងគឺវាថាវាអួតហើយវាលះលហួនបាទវាមិននៅស្ងៀមវាមិននៅថ្មឹងថ្មឹងទេអាហ្នឹងបានន័យថាសុខភាពវាល្អហើយចំពោះមេក៏អញ្ចឹងដែរមេយើងត្រូវជ្រើសរើសប្រភេទមេដែលមើលទៅវាមានសុខភាពល្អដូចគ្នាមួយទៀតចំពោះទំហំទំហំបានិងមេហ្នឹងបើចំពោះខ្ញុំសូមជូនបងប្អូនគឺរើសយកបានិងមេដែលធំធំកុំយកអាទូចទូចកណាយកអាទូចទូចយើងប្រកាត់ទៅវាខាតពេលហើយវាពងមកវាអត់សូវល្អទេញាស់កូនមកគោវាអត់សូវកម្លាំងដែរបើយកបាហើយនឹងមេធំធំគឺយើងបានទីមួយបានពងច្រើនហើយបាហ្នឹងក៏មានបទពិសោធន៍ថែសារកូនដែរហើយកូនញាស់មកក៏វារៀងធំធំហើយយើងងាយស្រួលក្នុងការចំបាទហើយទំហំបានិងមេហ្នឹងឲ្យប្រហាក់ប្រហែលគ្នាมันអាចឲ្យបាតូចជាងជាងជាងមេឬក៏មេតូចខ្លាំងជាងបាទេគឺឲ្យប្រហាក់ប្រហែលគ្នាបាទចំណុចមួយទៀតគឺជាការរៀបចំចំពោះសម្ភារៈបងប្អូនអាចប្រើជាកធុនជ័រកធុនជ័រទូទូយើងតាទឹកប្រហែលជា5លីត្រទៅ10លីត្រហ្នឹងបងប្អូនអាចប្រើកធុនជ័រហ្នឹងបានបាទគឺយើងដាក់ទឹកហ្នឹងប្រហែលជា2ឬក៏3ថ្នាំងដៃបាទ2ឬ3ថ្នាំងដៃមកហើយមួយទៀតបើសិនជាបងប្អូនអត់មានកធុនជ័រទេអាចធុងពេត្រូធុងពេត្រូអាធុងធំធំយើងហ្នឹងក៏អាចយកប្រកាន់បានដែរហើយមួយទៀតបើសិនជាបងប្អូនមានធុងស្នោធំធំឬមួយក៏ឧបករណ៍អីផ្សេងដែលអាចដាក់ទឹកបានដូចទូចទូចឬក៏ធំធំតាមជាក់ស្ដែងបងប្អូនមានគឺអាចដាក់ប្រកាសបានទាំងអស់ហើយកត្តាដែលសំខាន់ទៀតគឺការលាយទឹកការលាយទឹកហ្នឹងគឺបងប្អូនត្រូវដាក់ទឹកទឹកស្អាតក៏បានទឹកទន្លេក៏បានបាទប៉ុន្តែទឹកទន្លេខែនេះគឺវារឿងល្អដោយសារទឹកឡើងអញ្ចឹងបងប្អូនអាចប្រើទឹកស្អាតបាទទឹកស្អាតហ្នឹងយើងដាក់វាជម្រៅប្រហែលជា2ថ្នាំងដៃមក3ថ្នាំងដៃមកដូចខ្ញុំបានប្រាប់ដំបូងអញ្ចឹងហើយមានសារធាតុមួយចំនួនដែលយើងត្រូវលាយទី1គឺអំបិលក្រួសអំបិលក្រួសហ្នឹងយើងដាក់តាមកម្រិតទឹករបស់យើងបើថាទឹកនឹងដាក់ក្នុងកធុនជ័រយើងដាក់វាមួយស្លាបព្រាទៅមួយស្លាបព្រាកាហ្វេក៏បានដែរបាទហើយមួយទៀតគឺស្លឹកឆាតបើយើងត្រូវតែដាក់ដាច់ខាតដែរហើយពេលបងប្អូនដាក់ហ្នឹងគឺដាក់រយៈពេលមួយយប់ទៅព្រឹកឡើងបងប្អូននឹងឃើញសង្កេតឃើញទឹករបស់យើងមានប្រែពណ៌ហើយវាប្រែពណ៌ដូចពណ៌ទឹកតែអញ្ចឹងបាទក្រោយពីប្រែពណ៌របៀបទឹកតែហ្នឹងហើយបងប្អូនអាចដកស្លឹកឆាត់ហ្នឹងចេញបាទដកស្លឹកឆាត់ចេញទៅកាលណាស្លឹកឆាត់យើងទុកយូរពេកវារលួយវាអាចទៅជាមេរោគអីត្រីវិញអញ្ចឹងពេលដែលវាប្រែពណ៌ល្មមមកទឹកតែហ្នឹងហើយយើងដកស្លឹកឆាត់ចោលទៅទុកតែទឹកទៅទេស្អាតមកហើយបងប្អូនត្រូវលែងមេបាចូលហើយលែងដំបូងហ្នឹងគឺលែងបាបាទលែងបាបានបន្ទាប់មកយើងដាក់មេចូលដាក់មេចូលហ្នឹងគឺយើងលក្ខណៈដាក់ក្រុងមេហ្នឹងបដោះអាសន្នសិនក្រុងក៏បានយើងមានកែវសម្រាប់ដាក់មេក៏បានដែរអាហ្នឹងគេហៅថាភាសាចែកទេសគេហៅធៀបធៀបមេបាការធៀបមេបានេះគឺផលប្រយោជន៍របស់វាមានច្រើនគួរសមដែរទី1កាត់បន្ថយការខំរបស់បាទៅលើមេ ដូចថាវាស្គាល់គ្នាយើងយើងដាក់ធៀបចោលមួយយប់ទៅវាស្គាល់គ្នាហ្នឹងវាអត់សូវខាំអញ្ចឹងធៀបវាហ្នឹងគឺយើងធៀបរយៈពេលដែលយើងដាក់ហ្នឹងដាក់នៅម៉ោងដាក់ព្រឹកក៏បានល្ងាចក៏បានស្រេចតើបងប្អូនមានពេលបើមានពេលព្រឹកបងប្អូនដាក់ពេលព្រឹកទៅដាក់ពេលព្រឹកហ្នឹងលែងបាចូលហើយដាក់មេដាក់មេចូលធៀបមករហូតមួយថ្ងៃមួយថ្ងៃមួយយប់ហើយព្រឹកឡើងនៅមួយថ្ងៃទៀតរហូតទល់ល្ងាចវិញម៉ោង5ល្ងាចបានបងប្អូនដកដកអាកាវដែលយើងក្រងហ្នឹងចេញមកឬមួយក៏ចាក់មេនឹងចូលទៅហើយបងប្អូនក្របក្របគម្របធម្មតាមកបាទបន្ទាប់ពីក្របហ្នឹងហើយបានរយៈពេលព្រឹកឡើងព្រឹកឡើងបងប្អូនមកបើកមើលទៅត្រីឈ្មោះរបស់យើងអាចនឹងធ្វើឪពុះហើយបើសិនជាឃើញត្រីធ្វើឪពុះល្អហើយអួតមេអួតមេល្អហើយអាហ្នឹងយើងសង្ឃឹមថាត្រីរបស់យើងនឹងប្រកាត់ប្រកាត់គ្នាហើយតែបើសិនជាបើកមកអត់មានឃើញពពុះទេបងប្អូនអាចរងចាំមើលមួយថ្ងៃទៀតបាទមួយថ្ងៃទៀតហើយបើសិនជាមួយថ្ងៃនឹងទៀតហើយអត់មានពពុះហើយត្រីឈ្មោលគិតទៅដេញខំមេរហូតអាហ្នឹងអឺវាអត់ប្រកាសទេបងប្អូនអាចដូរមេចេញឬក៏ដូរបាឬក៏អាចដូរគូថ្មីតែហ្មងទៅបាទអាហ្នឹងខ្ញុំនិយាយបើសិនជាវាអត់ប្រកាសប៉ុន្តែបើសិនជាត្រីរបស់យើងវាប្រកាសធម្មតាវាមានពពុះល្អហើយអីហើយយើងគ្របទៅវិញទៅគ្របទៅវិញហើយយើងតាមដានមើលមួយថ្ងៃនឹងទៀតពេលដែលយើងបើកមកលើកក្រោយឃើញត្រីនឹងពងហើយគឺយើងត្រូវចាប់មេចេញបាទចាប់មេចេញមកយើងទុកតែឈ្មោលទេទុកតែបានអាហ្នឹងឯងឲ្យបាហ្នឹងវាថែសារពងត្រីរបស់យើងនឹងឲ្យបានល្អបន្ទាប់ពីយើងដកមេចេញហើយគឺយើងត្រូវគ្របទុករយៈពេលយ៉ាងតូច4ថ្ងៃបានត្រីយើងញាស់បាទពេលទៅត្រីយើងញាស់ហ្នឹងវាអត់ទាន់ចេះស៊ីចំណីទេបាទ4ថ្ងៃដែលវាញាស់ហ្នឹងអញ្ចឹងយើងអាចទុកបាននៅហ្នឹងសិនបាទកុំអាប៉ះពាល់វាហើយចំណុចបន្តទៀតដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវត្រៀមចំណីចំណីមានពីរប្រភេទសម្រាប់កូនត្រីទំញាស់ទី1គឺការភ្ញាស់អាទីមៀភ្ញាស់អាទីមៀសម្រាប់ជំនួសចៃក្រហមហើយបើសិនជាបងប្អូនមានចៃក្រហមក៏ដាក់ចៃក្រហមបានដែរប៉ុន្តែអ្វីដែលល្អបំផុតសម្រាប់ខ្ញុំជាបទពិសោធន៍គឺញាស់ដំបូងហ្នឹងគឺដាក់អាទីមីឲ្យស៊ីគឺកូនត្រីយើងស៊ីសង្ឃឹមរស់ច្រើនបន្ទាប់ពីដាក់អាទីមៀបានរយៈពេល3ទៅ5ថ្ងៃឬក៏អាចមួយសប្តាហ៍ហើយទើបយើងចាប់ផ្ដើមលាយចៃចៃក្រហមចូលបន្តជាមួយនឹងអាទីមៀអញ្ចឹងពេលដែលបងប្អូនដាក់ចៃក្រហមចូលឲ្យកូនត្រីយើងស៊ីហ្នឹងបងប្អូនមិនទាន់អាចផ្ដាច់អាទីមៀបានទេតែកាលណាផ្ដាច់អាទីមៀភ្លាមមានត្រីរបស់យើងវាលូតលាស់អត់ស្មើវាស៊ីចៃក្រហមអត់កើតត្រីកូនត្រីហ្នឹងនឹងងាប់អញ្ចឹងចំណីដែលល្អបំផុតខ្ញុំនិយាយសរុបឡើងវិញពេលដែលកូនត្រីញាស់បានរយៈពេល5ថ្ងៃបងប្អូនត្រូវដាក់អាទីមៀវាស៊ីដាក់អាទីមៀវាស៊ីរហូតបាន3ទៅ4ថ្ងៃឬក៏មួយសប្តាហ៍ទៀតបងប្អូនអាចលាយជាមួយចៃក្រហមបានតែអាទីមៀមិនទាន់ផ្ដាច់ទេបាទហ្នឹងគឺការប្រកាសត្រីរបស់យើងតាំងពីទី1ការរើសមេបាពូជទី2ការរៀបចំកន្លែងប្រកាសទី3ការលាយផ្សំគ្រឿងផ្សំនៅក្នុងទឹកសម្រាប់ប្រកាសនិងទី4ការលែងមេបាចូលដើម្បីប្រកាសរហូតដល់ឈានដល់ការធ្វើពពុះហើយនឹងញាស់បាទអញ្ចឹងខ្ញុំនិយាយមកដល់កន្លែងនេះគឺកន្លែងញាស់ហើយអញ្ចឹងបន្ទាប់ពីការញាស់ដាក់ចៃទឹកចៃអាទីមៀនឹងឲ្យស៊ីហើយគឺយើងស្ថិតនៅលើការថែរក្សារបស់យើងបើសិនជាបងប្អូនសង្កេតឃើញកូនត្រីរបស់យើងបានរយៈពេល2សប្តាហ៍វាមាននៅសល់ច្រើនហើយវារៀងត្រូវធ្វើអាចស៊ីចៃក្រហមបានហើយបងប្អូនអាចផ្ទេទេកូនត្រីរបស់យើងហ្នឹងចូលទៅក្នុងអាងណាដែលរៀងធំទលាយបាទធំទលាយជាងកន្លែងចាស់របស់វាតែមុននឹងលាយហ្នឹងផ្ទេហ្នឹងបងប្អូនយកទៅត្រាំលើកទាំងកធុនហ្នឹងទៅត្រាំត្រាំនៅក្នុងអាងថ្មីរបស់យើងហ្នឹងបើល្អបំផុតបងប្អូនត្រាំចោលមួយថ្ងៃមកបាទត្រាំចោលមួយថ្ងៃបានមួយថ្ងៃហើយចាំយើងមកចាក់ចូលចាក់ចូលអាទឹកថ្មីហ្នឹងព្រោះថាត្រាំមួយផ្លែតផ្លែតឬមួយអីទេវាអត់ទាន់ស៊ាំទឹកវាអាចនឹងធ្វើឲ្យកូនត្រីរបស់យើងងាប់បាទអញ្ចឹងខ្ញុំវីដេអូខ្ញុំនិយាយពីការប្រកាសត្រីនេះគឺមានប៉ុណ្ណឹងទេសង្ឃឹមថាបងប្អូនថ្មីថ្មីនឹងអាចស្ដាប់បានខ្លះហើយនឹងយល់តាមរយៈការបកស្រាយរបស់ខ្ញុំហើយនឹងតាមរយៈវីដេអូដែលខ្ញុំបានបង្ហាញនេះមានរូបភាពខ្លះការបកស្រាយខ្លះ អាចយកទៅអនុវត្តខ្លួនឯងសាកមើលហើយការអនុវត្តនេះមិនមែនថាយើងស្ដាប់ប៉ុណ្ណឹងហើយភ្លាមយើងទៅធ្វើបានផលភ្លាមទេអញ្ចឹងបងប្អូនត្រូវដកពិសោធន៍ខ្លួនឯងត្រូវសិក្សាខ្លួនឯងបន្ថែមទៀតគាត់ថាខ្ញុំផ្ដល់ជាគោលខ្លះខ្លះជូនបងប្អូនហ្នឹងបងប្អូនគាត់ថាសាកល្បងតាមទៅគេដល់ត្រីញាស់ឬមួយក៏ត្រីត្រូវធ្វើមិនទៀតអាហ្នឹងបងប្អូនជាក់ស្ដែងខ្លួនឯងលើបងប្អូនខ្លួនឯងជាអ្នកសង្កេតមើលហើយនឹងត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចទៀតគឺលើបងប្អូនបាទអញ្ចឹងចំពោះវីដេអូខ្ញុំនេះគឺមាន5 6ចំណុចដែលខ្ញុំបានលើកមិញហ្នឹងសង្ឃឹមថាបងប្អូននឹងសាកល្បងមើលហើយខ្ញុំក៏សង្ឃឹមថាសាកល្បងទៅនឹងទទួលជោគជ័យដែរការធ្វើរបៀបហ្នឹងដដែលៗទៅបងប្អូននឹងអាចយល់យល់កាន់តែច្បាស់ទៅបងប្អូនអាចធ្វើបានហើយបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមអធិស្ឋានពីសំណាក់បងប្អូននៃការអ្នកចិញ្ចឹមត្រីរបស់យើងចាស់ចាស់ដែលមានបទពិសោធន៍យូរឆ្នាំមានហ្វាមធំធំក៏ដូចជាអ្នកលក់ត្រីអាជីពខ្ញុំជឿថាបងបងពូពូច្បាស់ជាយល់ច្បាស់ពីការបង្កើតត្រីហ្នឹងហើយហើយបទពិសោធន៍ក៏មានច្រើនជាងខ្ញុំដែរខ្ញុំទៅធ្វើបានរយៈពេល1ឆ្នាំទេមិនទាន់1ឆ្នាំស្រួលហងតោះចូលប្រជុំវិញបានខ្ញុំបាន1ឆ្នាំបាទអញ្ចឹងរាល់វីដេអូរបស់ខ្ញុំចេញទាំងអស់ហ្នឹងវាជាការដកពិសោធន៍ជាក់ស្ដែងរបស់ខ្ញុំបាទហើយនឹងការមើលវីដេអូរបស់ពូពូបងបងយើងនៅក្នុង YouTube ហ្នឹងទៀតមកយើងយកមកដកពិសោធន៍នេះទៅខ្ញុំធ្វើទៅទទួលបានផលខ្លះនិងមិនទទួលបានផលខ្លះហើយកន្លែងណាដែលខ្ញុំធ្វើទៅទទួលបានផលខ្ញុំចែករំលែកតទៅជូនបងប្អូនយើងទៅបាទអញ្ចឹងចុងក្រោយនេះគឺសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់នេះហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាបានមានក្តីសុខក្នុងក្រុមគ្រួសារដូចជាបានជោគជ័យនៅក្នុងខ្សែការចិញ្ចឹមត្រីខំនិងការបង្កើតត្រីខំទាំងអស់គ្នាបាទអញ្ចឹងចាំជួបខ្ញុំនៅវីដេអូក្រោយខ្ញុំចេញវីដេអូបកស្រាយពីការចិញ្ចឹមត្រីខំដូចជារបៀបរបបការថែទាំផ្សេងផ្សេងអីពាក់ព័ន្ធនឹងត្រីខំបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ។